ពីម្សិលមិញក៏ដូចជាម្សិលមួយថ្ងៃខ្ញុំជឿថាអ្នកទាំងអស់គ្នាដែលជា fan TF Family ហ្នឹងប្រកាសជាអូខេនៅវីដេអូ Bowen ដែលត្រូវបាន fan ចិនហ្នឹងគឺធ្វើការលំពាត់គាត់ឡើងជុំពេញខ្លួនគាត់តែម្ដងធ្វើឲ្យការធ្វើដំណើររបស់គាត់ទៅសន្តាគារក្រុមហ៊ុនហ្នឹងវាពិបាកមែនតើហើយណាមួយទៀតគាត់ពិបាកក្នុងការដកដង្ហើមនៅវិលាណាថប់អ្នកគ្នានៅពេលដែលមានមនុស្សរុំព័ទ្ធជុំវិញគាត់អញ្ចឹងហ្នឹងគឺថាអញ្ចឹង Bowen គឺគាត់បានត្រឡប់មកសន្តាគាររបស់គាត់វិញបន្ទាប់ពីបញ្ចប់ការងារនៅក្នុងក្រុមហ៊ុនហើយពេលដែលគាត់ធ្វើដំណើរត្រឡប់ទៅសន្តាគាររបស់គាត់វិញហ្នឹងគឺ fan ដែលជា fan របស់ Bowen ហ្នឹងគឺថាមានជាការថតគាត់ឲ្យនៅព័ទ្ធជុំវិញគាត់គឺអត់ឲ្យផ្លូវគាត់ទៅណាទេអ្នកនរគ្នាគឺតឹងតានមែនតើពេលហ្នឹងអ្នកខ្លះក៏បាននិយាយពាក្យសម្ដីមិនល្អទៅកាន់គាត់ហើយក៏បានធ្វើការវាយក៏ដូចជាធ្វើបាបគាត់ចឹងប៉ុន្តែក៏វាមិនដល់ថ្នាក់ធ្ងន់ធ្ងរដែរខ្ញុំបានឃើញ fan ចិនមួយចំនួនគឺគាត់បានផុសពីថា caption មួយដែលឲ្យខាងក្រុមហ៊ុនគឺទទួលខុសត្រូវទៅលើ Bowen ហើយនៅអំឡុងពេលដែល Bowen មកពីសន្តាគារវិញគឺអត់មានសន្តិសុខឬមួយក៏អ្នកណាម្នាក់នៅឆាមការពី Bowen នោះទេក៏លេចទៅមើលវីដេអូដែល Bowen ត្រូវ fan ឡំព័ទ្ធជុំវិញខ្លួននឹងគឺថាមានជាការពិបាកមែនតើពេលហ្នឹងគឺនៅក្នុងចរាយន្តអ្នកគ្នានេះអ្នកគ្នាវីដេអូជាក់ស្ដែងគឺអ្នកគ្នាអាចមើលបានគឺថាមានជាការបតបបតាយឡើងពេញហ្នឹងឲ្យពូម្នាក់នោះដែលជាសន្តិសុខគាត់ម្នាក់ឯងគាត់ចាប់ fan អត់ជាប់អ្នកគ្នាហើយអ្នកខ្លះហាមាននិយាយមែនគឺមកទាំងឈុតដីទៀតអត់ទាន់បានខ្លាំងអាវអ៊ីស្រួលបួលទេហើយនេះគឺជាសារដែលខាងក្រុមហ៊ុនក៏ដូចជាខាង fan គាត់ធ្វើការបញ្ចេញមតិយោបល់អញ្ចឹងណាដោយដែលអ្នកទាំងអស់គ្នាដឹងស្រាប់ហើយចាគឺថាពេលដែលយើងខ្លាចទៅជាតារាក៏ដូចជាពេលដែលយើងលេចធ្លោនៅក្នុងសមាជិកក្រុមណាម្នាក់នៅពេលដែលយើងដើរចេញទៅក្រៅគឺតែងតែមានរឿងទាំងអស់នឹងកើតឡើងហើយអូនេះខ្ញុំសូមสนំពរទៅខាងក្រុមហ៊ុនបើសិនជាគាត់បានឃើញវីដេអូរបស់ខ្ញុំណាពាក្យដែលខ្ញុំនិយាយក៏ដូចជាสนំពរទៅកាន់ក្រុមហ៊ុនខ្ញុំសូមនិយាយជាភាសាចិនហើយបកប្រែជាភាសាខ្មែរនៅខាងក្រោមហ្នឹង Hello 大家好我是李娜以公事交谈请确保所有成员都受到高度保护，并在他们周围部署充足的保全人员，以确保他们的安全。អ្នកគ្នាពេលខ្ញុំដាក់សលេងស៊ីនទៅវារៀងខាខ្ទាន់តិចអញ្ចឹងខ្ញុំសូមដាក់សលេងតកតាហ្នឹងហើយដើម្បីកុំឲ្យអ្នកទាំងអស់គ្នាខាតពេលនៅក្នុងការអានអញ្ចឹងខ្ញុំសូមអានអត្ថន័យដែលខ្ញុំនិយាយមិញហ្នឹងទៅអត្ថន័យដែលខ្ញុំនិយាយជាភាសាចិនមិញហ្នឹងគឺមានន័យថាត្រូវប្រកាសថាសមាជិកទាំងអស់ស្ថិតនៅក្រោមការការពារខ្ពស់និងបុគ្គលិកសន្តិសុខគ្រប់គ្រាន់ត្រូវបានដាក់ពង្រាយនៅជុំវិញពួកគេដើម្បីធានាសុវត្ថិភាពរបស់ពួកគាត់ចាហ្នឹងអ្នកគ្នាជាអត្ថន័យដែលខ្ញុំនិយាយមិញហ្នឹងចង់និយាយថាមិនលើកលែងសំបីតែពេលគេត្រឡប់ទៅសន្តាគារវិញអញ្ចឹងណា fan TF Family ទាំងអស់ខ្ញុំជឿថាអូខេយើងឆ្លាញ់ចូលចិត្ត idol យើងប៉ុន្តែយើងក៏មិនគួរធ្វើបែបនេះដូចគ្នាព្រោះថានេះគឺជាសិទ្ធិឯកជនរបស់គាត់មកពីធ្វើការវិញដូចជាទៅវឹកហាត់នៅក្រុមហ៊ុនហើយគាត់ត្រូវត្រឡប់មកវិញគាត់ហត់គាត់អីគឺគាត់ត្រូវការពេលវេលាសម្រាប់ដែរមិនមែនតែមានពេលទំនេរអត់ប្រយោជន៍ទេBowenគឺគាត់ខិតខំប្រឹងប្រែងមែនតើនៅក្នុងការរៀនសូត្រព្រោះថាគាត់មានពេលវេលារៀនតិចខ្លាំងគ្នាអាចមើលជាក់ស្ដែងបានសំបីតែពេលជិះឡានក៏គាត់រៀនដែរអាចនិយាយបានថា Bowenគឺគាត់ខិតខំប្រឹងប្រែងរៀនសូត្រមែនតើនៅក្នុងការសិក្សាហើយពីផ្ទះរបស់គាត់ទៅក្រុមហ៊ុនហើយនិងពីក្រុមហ៊ុនទៅសាលារៀនរបស់គាត់គឺគាត់ជិះយន្តហោះរហូតអ្នកគ្នារួមទៅគឺជិះយន្តហោះទៅរៀនណាសឹងថាចាត់ទុកយន្តហោះនឹងជាផ្ទះរបស់ខ្លួនឯងអានឹងទៅមកពីក្រុមហ៊ុនទៅសាលាពីសាលាទៅផ្ទះពីផ្ទះមកក្រុមហ៊ុនពីក្រុមហ៊ុនទៅសាលាឡើងពេញហ្នឹងឯងភាពច្រៀងក៏មានរួមក៏លយរៀនក៏បកកែរណាបាននេះមនុស្សល្អដូចជា Bowen តែថានៅតែមាន fan មួយចំនួនទៅគាត់ដដែលសួរថាអ្នកទៅគេនឹងបានដល់ដូចគេនៅណាបើថានៅទេណាត្រឡប់ទៅរៀនវិញតអ្នកដៀលគេមិនបានមកចំណិតអ្នកដែលត្រូវគេដៀលផងនេះ